បានជាឆែមលោកយាយជាឆែមបាទត្រូវជាម្ដាយរបស់អ៊ំរីបាទផលទៅដល់លោកយាយជាឆែមហ្នឹងបាទបាទខ្ញុំបាទសូមគោរពនិងជម្រាបសួរបាទទៅកាន់អ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាគឺថ្ងៃនេះគឺខ្ញុំបានធ្វើដំណើរមកដល់ខេត្តតាកែវបាទហើយម្ដុំនេះគឺគេហៅថាទន្លេបាទីបាទនៅក្នុងខេត្តទឹកដីខេត្តតាកែវបាទហើយក្នុងនោះបាទមណ្ឌលសេដ្ឋកិច្ចបាទហើយក៏បានជួបលោកយាយ4នាក់បាទ4នាក់ដែលគាត់ក៏មានអ្នកធ្វើបុណ្យធ្វើទានហើយជាពិសេសគាត់ជាអ្នកខ្សត់ខ្សោយផងដែរហើយខ្ញុំឆ្លៀតឱកាសនេះក៏បានហៅលោកយាយទាំង4ដើម្បីសំណេះសំណាលជាមួយគាត់លេងហើយនឹងមានអធិវិការដើម្បីជួយទៅដល់ពួកគាត់ផងដែរបាទអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំក៏សូមជម្រាបសួរទៅលោកយាយទាំង4បាទជម្រាបសួរយាយបាទអីភាសាបាយនៅស្មន់ទេលោកយាយខ្ញុំខ្ញុំពួកហើយដល់គាត់ហើយបាទហើយលោកយាយខាងនេះមានឈ្មោះដែរលោកយាយខ្ញុំយាយដុំសอยដុំសอยដុំចាពុកឈ្មោះសอยម្ដាយឈ្មោះដុំដុំសอยដុំចាហើយមានបញ្ជនប៉ុន្មានដែរលោកយាយខ្ញុំ76 76លោកយាយណាចាហើយបងបាទ8ទៀងហើយលោកយាយខាងនេះបញ្ជនប៉ុន្មានដែរឈ្មោះអីដែរ8ឈ្មោះចឹកផាញ់ចឹកផាញ់ចឹងហ៎ចុះលោកយាយខាងនោះខ្ញុំមកប៉ែនសុកប៉ែនសុកចាបាទបញ្ជនប៉ុន្មានដែរបញ្ជន8ហើយកូនបាទ8ទេណោះហើយចុះលោកយាយខាងក្រោយ70 70ហ៎ពលាមអីដែរលោកយាយខ្ញុំអែមសូនអែមសូនបាទអញ្ចឹងខ្ញុំចង់សួរសុខទុក្ខអំពីជីវិតរស់នៅនិងជីវភាពខ្លះខ្លះទៅកាន់លោកយាយម្ដងម្នាក់បាទឥឡូវមុនដំបូងសួរមកដល់លោកយាយខាងនេះមុនគេបាទចុះថ្ងៃសុខសប្បាយទេលោកយាយសុខសុខធម្មតាព្រោះអីវាអត់ខ្វះខាតទៅណាអត់សេអត់ភ្លឺអត់មានរបស់ខុសគ្នានឹងគុណយាយទុកសម្រាប់ជីវិតទេសប្បាយថ្ងៃនេះបាទមានតែខ្លួននៅជាមួយកូនហ្នឹងកូនបង្កើតហ្នឹងប៉ុន្តែកូនបង្កើតគ្នាខ្សត់ខ្សោយដែរណាកូនឡានបុកណាកូនបេះដូងចំហហ្នឹងស្លាប់ទៅហើយមកឡានបុកហ្នឹងពីការទៀតសប្តាហ៍ថ្ងៃហ្នឹងបាទគេរជួយទុកកូនកូនវាប្រពាក់វគ្គវិញគេនឹងមើលកូនណាកូនណាបាទហើយលោកយាយមានកូនប៉ុន្មានអ្នកដែរលោកយាយកូនតែ3ហើយកូនមួយនៅវត្តនឹងអត់សំខាន់អីទេចានៅវត្តព្រមលោកព្រមអីហ្នឹងកូនណាហើយកូន2ទៀតកូន2ទៀតមួយនៅព្រះវិហារមួយធ្វើសំណង់នៅស្រុកភូមិនេះកូនណាចាអូហើយគេដែលមានជួយចិញ្ចឹមលោកយាយខ្លះហ៎លោកយាយចាមានអីកូនតែគ្រាន់ថាគ្នាវាអត់ដែរណាកូនស្លាប់ណាកូនពីការចាសប្តាហ៍ថ្ងៃនេះចាចាចម្រើនពេទ្យលោកសង្ឃនឹង3ខែអញ្ចឹងលោកយាយសប្តាហ៍ថ្ងៃមានមុខរបរអ្វីដើម្បីចិញ្ចឹមជីវិតអូលោកយាយលក់តគួនណាមកអូអ៊ំពូមីងបាទនេះតគួនស្រែយើងអ៊ំពូមីងបាទហើយតើបេះពីណាមកវិញលោកយាយខ្ញុំបេះតាមទលេនឹងចុងខាងលិចអញ្ចឹងមាត់ទលេហើយឆ្លើងក៏ឆ្លើងច្រើនដែរកូនទៀមបាទហើយជីទៀមលោកយាយហើយចុះតើបេះខ្លួនឯងលោកយាយចាបងឲ្យខ្លួនឯងកូនអាឡ័យធ្វើការអូចាហើយខាងនេះមានម្អមស្រែយើងបាទអ៊ំពូមីងម្អមស្រែហើយលក់ពីណាទៅណាដែរលោកយាយលក់ដើរលក់ពីណាទៅណាដែរហើយលក់អស់ហ្នឹងមួយថ្ងៃមកកធនហ្នឹងលោកយាយលក់អស់គេចេះអាណិតជួយទៅលក់អស់ដែរហើយមកបាច់ចឹងមិនបានលោកយាយ1000កូន
1000ទេចាអូនេះស្លមជូអំពូមីងចាថាកូនត្រីគេអ្នកនេះគេដឹងទៀតគេថាស្លមជូកូនត្រីស្លមជូកូនត្រីអំពូមីងឆ្ងាញ់ណាស់ឆ្ងាញ់លេខ1ជាប្រហុសដែលខ្ញុំចូលចិត្តបាទមជូកូនត្រីហើយមួយមកតកូនស្រែនឹងមកអមស្រែនេះគឺឆ្ងាញ់លេខ1តែម្ដងបាទបាទហើយឃើញថាមួយថ្ងៃលក់បានប្រហែលដែរលោកយាយជូនកាលបានប៉ុនសាល់មិញបាន8000 8000មកកថានឹងអត់ទេនៃទីសាល់មិញដកបេះបានប៉ុណ្ណាដើររឺសើវកូនបាទសើវអូយធ្ងន់ណាស់លោកយាយអើយហើយហើយលោកយាយទូលឲ្យក៏កដៀតនេះកដៀតចូលឥឡូវនេះចូលតាមខែអូធ្ងន់ណាស់ហើយមកកថានឹងប្រហែលជាប្រហែលដែរថាវិការប្រហែលដែរ21ដុំកូន21ដុំណាចាកូនបាទចាចឹងហើយមិញអត់បានអាឡៃឬក៏សើវបាទហើយចឹងលោកយាយលក់ដូរនេះចំណេញថាវិការបន្តិចបន្តួចយកមកនេះគឺដើម្បីជួយចិញ្ចឹមចៅកូនអីនោះជួយទប់កូនចឹងកូនអើយបើកូនខ្ញុំផងលាហើយលោកម្ចាស់គាត់ទៅទៅពេទ្យលោកសង្ឃចម្រើនឲ្យចៅដេកពេទ្យសង្ឃហ្នឹង3ខែតម្រាំចេញមកវិញឥឡូវបានយកដៃហ្នឹងចេញហើយវា2ឆ្នាំហើយកូនបាទកូនខ្វិននៅផ្ទះប៉ុននៅផ្ទះហ្នឹងហើយហូបចុកមិនដែរគ្រប់គ្រាន់ណាលោកយាយកូនខ្វិនរមម្នាក់ឯងខ្វះខាតមិនបើខ្ញុំអត់ដែរកូនខ្វះខាតដែរលោកយាយណាបាទចាកូនខ្វិនដល់ងួយស្រីដល់ម៉េចដល់ងំមិចនឹងកើតស្អីគេដើមត្រឹមនឹងជ្រូកហើយកូនជ្រូកអ៊ុំទៅវត្តរស់សិលណាលោកយាយខ្ញុំអ្នកអ្នកអ្នកបោសសម្អាតចៅដេញចិត្តអីគេល្បីឯងកូនបាទទៅវត្តរស់សិលវត្តបាទអញ្ចឹងខ្ញុំមកសូររាល់ថ្ងៃបាទអញ្ចឹងខ្ញុំសួរសុខទុក្ខទៅលោកយាយទី2បាទលោកយាយខាងនេះសុំបាទជម្រាបសួរសុំសួរឈ្មោះម្ដងទៀតលោកយាយអរិះលោកយាយខិតមកនេះចាចាអរិះអង្គុយនឹងចាស់លោកយាយអង្គុយនឹងចាស់បាទបាទបាទហ្នឹងហើយហើយលោកយាយទី2សុំម្ដងទៀតមានឈ្មោះអីដែរលោកយាយខ្ញុំអែមសនអែមសនណាសនហើយផ្ទះសបាយនៅណាដែរលោកយាយផ្ទះនៅចិត្តប្រាសាទហ្នឹងទេបាទហើយមានកូនចៅប៉ុន្មានអ្នកដែរកូន3នាក់កូន3នាក់ហើយកូនចៅមានជួយចិញ្ចឹមខ្លះអត់ទេលោកយាយអត់ទេខ្ញុំមានខ្ញុំចិញ្ចឹមចៅទាំងសងចិញ្ចឹមចៅប្រភាខ្ញុំសាច់ដូចចៅសាច់ចៅអញ្ចឹងហើយចិញ្ចឹមចៅខ្ញុំចៅ7 8ហើយហេតុអីបានគេអត់ជួយចិញ្ចឹមលោកយាយនេះចៅកូនមួយនោះគ្នាប្តីធ្វើដំណងទីជួចហ្នឹងហើយជាមួយទៀតម៉ាយបាទម៉ាយឲ្យរៀបដាក់ទៀតយកមួយទៀតមានប្រពន្ធនៅឯប្រពន្ធនោះឯខេត្តតោខ្ញុំដាក់សុំពៀនតាមចាស់ទឹកចឹងរហ័សចិត្តរហ័សសោចឹងទៅអើយបានអត់មានហូបសាទៅបាទហើយមួយថ្ងៃដាក់សុំគឺចឹងបានប៉ុន្មានលោកយាយបងអាចតោះអាទិត្យបានគួរសំដៅបើខោសោអាទិត្យ4-5000ចឹងទៅសោបាន4-30000ហើយចៃ4-5000ចៃគ្រប់អត់ទេចៃដៅលោកចាចៅវាទិញនំទិញនេះហ្នឹងអស់បាត់បាទចឹងលោកយាយគ្រាន់តែដើរសុំថវិកាគេចឹងណាលោកយាយចាហើយកូនចៅអត់ចាំទេហើយមានភារៈដល់ចាំដល់ចៅទៀតហើយហេតុអីបានកូនចៅនឹងអត់ចឹមខ្ញុំឆ្ងល់ដែរកូនគ្នាវាទាល់វាព្រោះឲ្យទាល់ទៀត
មានប្តីប្រពន្ធហ្នឹងមិនមែនប្តីប្អូនក្រោយទៀតមិនអត់មានកូនមួយទេនោះហើយគេមិនចិញ្ចឹមកូនយើងបាទចាហើយនៅលើកំឡងនៅលើខ្ញុំទាំងអស់ទៅហើយមួយទៀតមានម៉ាយលក់ធុកទៀនប្រសាខាងកូនទី3នាក់បាទអញ្ចឹងខ្ញុំក៏ចង់សួរពីលោកយាយបន្តទៀតលោកយាយទី3បាទជម្រាបសួរម្ដងទៀតលោកយាយបាទលោកយាយសូមសួរម្ដងទៀតតើពានាមអីដែរចិត្តផាញចិត្តផាញបជន80ប៉ុន្មានមិញ81លោកយាយណាបាទហើយសប្ដាហ៍ថ្ងៃមានកូនចៅប៉ុន្មានអ្នកដែរលោកយាយខ្ញុំវាទៅមានអូន80កូនច្រើនមែនប៉ុន្តែគេបាយទៅឆ្ងាយឆ្ងាយរហូតអីរតនគរីវណ្ណីខ្ញុំមែននៅកូន2 3ហើយចៅ3ទៀតនៅខ្វិនហ្នឹងកូនស្រីខ្វិនហើមដំណាំអត់មានរើរួចណាក៏អត់ហូបបីផ្ទះជួលគេកូនអើយខ្ញុំវេទនាណាស់សួរតែបងប្អូនចាស់ខ្ញុំអត់ចេះអត់អត់មែនតើខ្ញុំបាទតែខ្ញុំវេទនាកូនគេអត់មានគិតគូគេទៅឆ្ងាយអត់មានគិតគូទេបាទតិចតិចហ្នឹងគាត់ក៏ប្រកបតាមប្រពន្ធហើយនៅកូនមួយស្រីម៉ាយហ្នឹងវាខ្វិននៅផ្ទះហ្នឹងទៀតអាចនោមតើលើកវាហើយធ្វើម៉េចកូនវាដល់3អត់មានអីហូបទេកូនអើយអាចកូនផ្ទះជួលគេទៀតផ្ទះនៅណាដែរលោកយាយខ្ញុំនៅម្ដុំមុខរោងចក្រជួលគេជួលចាស់គេនៅមួយខែ100,000កន្លែងផ្ទះទឹកភ្លើងទៀតចូលចឹង200,000ចឹងបាទខ្ញុំថាយកពីខ្ញុំម្លឹងទឹកភ្លើងឲ្យអស់ច្រើនច្រើនម៉េចកាលពីមុនខ្ញុំសង់ខ្ទមនៅចាំខ្នល់ខៃត្បូងនេះដល់នេះទៅគេត្រូវដៃគេថាយកគេថាមុខសញ្ញារបស់គេគេដេញខ្ញុំឲ្យរੂខ្ញុំអត់រੂគេរੂរបស់ខ្ញុំតិចតិចអស់លីងកូនហើយខ្ញុំវេទនាគ្មានអ្នកណាដល់ខ្ញុំទេហើយបើកូនមិនជឿសួរទៅសួរអ្នកម៉ៅនឹងហើយអ្នកតែទឹកនឹងតើខ្ញុំវេទនារបៀបណាវាកូនអាយមានអ្នកណាវេទនាដល់ខ្ញុំទេអត់សុំជំរោគនឹងអីកូនវាអត់មានអត់ខ្ញុំវេទនាខ្ញុំអ្នកណាវេទនាដល់ខ្ញុំទេកូនវាដល់3ហើយវាខ្វិនទៀតអត់មានអីស៊ីដឹងអាម៉េចដឹងហាមកើតរោគអីកូនបើហាមត្រឹមក្បាលទីគង់ហើយអង្គុយមានបានទៅពេទ្យទេនិយាយអត់លុយទៅអត់មានអីលុយទៅអត់លុយទៅអត់មានអីជិះទៅទៀតតែលុយយាយរងឲ្យប្រកបកិច្ចការឲ្យដែរអត់មានការងារអីមានសុំទានគេបានតិចតួចឲ្យយើងចាំចៅចាំចៅ3ចាំចាំចាំកូនមិនជឿសោតចង់ជួយឲ្យទៅស្គាល់កន្លែងជួលហ្នឹងទៀតបាទចាំមើលនេះហួសពេកចាំតំណែងខ្ញុំអាចទៅចោះតែមើលផ្ទាល់តិចលោកយាយចាចាំមុខអងចាក់ស៊ូផ្ទះលោកយាយមានលេខខ្ញុំជួលហ្នឹងផ្ទះស្រីនេះឈ្មោះស្រីនេះចាក់ផ្ទះបាទលោកយាយមានលេខទូរស័ព្ទអីទេតាមសម្រាប់ត្នាក់តំណងលោកយាយមានមានអត់ស្គាល់អញ្ចឹងបើខ្ញុំចង់មករកលោកយាយទៀតទៅរកទៅណាបាទចឹងអត់ស្គាល់មករកហ្នឹងមកដល់ហ្នឹងទូរថាយាយផានហ្នឹងគេស្គាល់ណាក៏ស្គាល់ដែរនិយាយផាញ់ហើយមកនិយាយមកនឹងរាល់ថ្ងៃទេមករាល់ថ្ងៃបាទអញ្ចឹងរាល់ថ្ងៃហូបចុកអីអត់គ្រប់គ្រាន់ទេលោកយាយណាគ្រប់ទេកូនអើយមកសុំចឹងបានហើយចុះកូនចៅមានប៉ុន្មានអ្នកដែរកូនចៅមាន5 9 7អ្នកប៉ុន្តែឆ្លាប់អស់ទីអ្នកហើយអ្នកអ្នកដែលនៅ5អ្នកចាអ្នកនៅនឹងរហូតរតនគរីអត់មានទេតគ្នាបាន
ិត្តឈឹងឯនេះក៏អត់នោះក៏អត់ហ្នឹងហេតុអីបានអត់មាននឹកម្ដាយសោះមកហើយថ្ងៃនៅតែម្ដាយចុះលោកតាណាណាលោកតាឆ្លាប់បាត់ហើយឆ្លាប់ពលកកងទ័ពនោះទៅបងវាយលើនោះបាទហើយសុខណាននិយាយពីដើមនៅណាដែរនិយាយនឹងនឹងតានៅនឹងហ្មងហ៎ចាតែខ្ញុំគ្រូពេទ្យអត់នៅយកធ្វើតែកូនខ្ញុំអីខ្ញុំគេទៅកូនចៅគេហៅចាស់ចាស់គេហៅថាគេហៅថាចាស់ចាស់ពីដើមគេហៅថាម៉ែម្នាក់ចិញ្ចឹមកូន10រស់បាទរីឯកូន10នាក់มันអាចចិញ្ចឹមម្ដាយมันរស់មួយมันរស់ទេបាទដោយពាក្យចាស់លោកពូលគឺអត់សូវខុសទេបាទអត់ខុសទេខ្ញុំក៏សូមទទួលស្គាល់បាទបាទអត់មានចាស់ខុសទេហេតុអីបានកូន10ចិញ្ចឹមម្ដាយអត់រស់ដោយសារការប្រចាំគ្នាប្រចាំគ្នាបាទបងប្រចាំអូនបងអូនប្រចាំបងអូនលើរឿងម្ដាយឆ្កែនោះអញ្ចឹងកូនបាទចាអាមួយឲ្យដេញឲ្យទៅបងទី2ទៅបងហ្នឹងហើយអាមួយដេញទៅតែខ្ញុំជឿជាក់ថាទៅធានាមិនហើយបាទអាចកាត់ទៅមើលថាអូម៉ែអញមិនខ្មិចទេមិនអត់ទេបាទប៉ុន្តែក៏ខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនក៏ដូចជាក្មួយក្មួយសម័យនេះខ្ញុំជឿជាក់ថាដោយសារតែប្រព័ន្ធអនឡាញដែលបានព្រៀនបដៅអំពីវីដេអូអំពីការទ្រឹស្ដីផ្សេងៗខ្ញុំជឿជាក់ថាมันអាចដូចពីប្រវត្តិដើមទេខ្ញុំជឿជាក់ថាពួកគាត់ប្រកបជាយល់ដឹងច្រើនឥឡូវនេះដោយសារប្រព័ន្ធសូសមីឌៀមានច្រើនបាទគួសំដែរសាប់ផ្ទះខ្មោដែរឡានទីដែរនឹងតែគេមានគិតអីយើងគេដើរគិតណាវាត្រូវហើយលោកយាយអើយកាលណាលក់ដីអង្គមនុស្សជួមានគេថាបងប្អូនទៅសាច់បាទបងប្អូនទៅសាច់ទេបាទសក់អ្នកណាក្បាលអ្នកហ្នឹងបាទអត់មានទៅគិតអីយើងប្រមាទេបាទបងប្អូនបកើតហ្នឹងដល់យើងខ្វល់ទៅលេងចង់ស្គាល់ទៀតបាទបើយើងមាននោះគេចេះរាប់អានខ្លួនអត់ហ្នឹងបាទអញ្ចឹងខ្ញុំក៏សូមសួរទៅកាន់លោកយាយទី4បាទបាទជំរាបសួរលោកយាយបាទជំរាបលឹកកូនបាទលោកយាយមានឈ្មោះអីដែរលោកយាយខ្ញុំប៉ែនសុកកូនប៉ែនសុកចាបាទលោកយាយមានបច្ចុប្បន្នប៉ុន្មានដែរលោកយាយសួរម្ដងទៀត80ហើយ80ហើយលោកយាយណាចាហើយលោកយាយមានកូនមានចៅប្រមាណអ្នកដែរលោកយាយកូនតែមួយទេតែចៅច្រើនកូនតែមួយទេចៅច្រើនចៅ7ចៅ7ចៅទួតនោះ8 9បាទចៅច្រើនណាកូនអើយបាទហើយខ្ញុំឃើញដើរលក់មានកន្ត្រក់លក់អីគេដែរលោកយាយមើលខ្ញុំ6 10 7 7 20ឆ្នាំហើយលក់នំហើយលោកយាយនំនំអីខ្លះមើលលោកយាយខ្ញុំសុំមើលតិចមើលនំតែមួយមុខហ្នឹងបាទចាឥឡូវថ្ងៃនេះអត់ធ្វើនឹងក្បត់ទេយាយរៃទៅវត្តដែលប្រសាទនឹងស្មៅហើយអត់បានធ្វើច្រើនខ្ញុំក្រុមខ្ញុំក្រុមស្នោដូងស្នោសរ៉ែកនេះស្នោសរ៉ែកបាទនេះខ្ញុំខ្ញុំក្រុមអំពុមិញបាទខ្ញុំក្រុមបាទឥឡូវខ្ញុំទៅញ៉ាំបាយឆ្អែតមិញអត់តអត់អីទេហ្នឹងហើយលោកយាយអត់អីបាទបាទដូងលីល្ងបាទអត់អីទេចាខ្ញុំជួយទិញបាទអានំក្រុមស្នោស្នោដូងដល់ពេលតពេលនំបត់ស្នូលស្ដែកអញ្ចឹងហ៎ចាតពេលនំសងក៏ស្នូលស្ដែកដែរស្នូលស្ដែកដែរតែមានសាច់ជ្រូកតែមានសាច់ជ្រូកចាហើយឃើញថានំយាយធ្វើឲ្យគេបុនកាអីគេកំងអីយាយធ្វើឲ្យគេ200 300អញ្ចឹងគេយកច្រើនធ្វើច្រើនគេធ្វើតិចអញ្ចឹងហើយយកតិចអញ្ចឹងបាទពួកអត់គេរោអញ្ចឹងហើយយាយដើរលក់អញ្ចឹងទៅបាទចាតែលោកយាយនៅម្ដុំណាដែរលោកយាយចាលោកយាយនៅភូមិហ្មងភូមិលេទីហ្នឹងនៅអាឡៃផ្លូវគេពងហ៊ីងចឹងកូនបាទចាយាយមានផ្ទះមានអីដែរមានផ្ទះមានសបាយធម្មតាទេប៉ុន្តែក៏មិននេះដែរមិននៅស្ងៀមដែរគឺមានមុខរបរសម្រាប់
ទទួលទានធ្វើបុណ្យធ្វើទានកូនណាទៅវត្តទៅបាណាយនៃអីចឹងយើងចាទៅទៅមានលុយកប៉ៅយើងទៀតកូនអត់បាទចាកូនតែមួយតែកូនអត់ត្រូវហើយបាទហើយចៅក៏មិនសិតអត់ហើយម្ល៉េះហើយយាយរទៅគាត់បានគេប្រាប់បុណ្យទៅវិញបាទប្រាប់ទៅគួលទៅណាទៅទៅគេគួលទៅណាទៅទៅបាទលុយកប៉ៅយើងស្រួលផ្ទះមានដែលមាននៅផ្ទះធំអមមអសំរុំនៅគេបាទបាទបាទចាតែរបរយាយធ្លាប់រោធ្លាប់ធ្វើលក់រហូតមកចឹងអត់មានជំងឺឈឺស្កាត់អីក្នុងខ្លួនទេលោកលោកអ៊ំលោកយាយលោកយាយចាយាយឈឺតែឈឺចកេះឈឺជើងឈឺអីទូតដែរចាថ្មដួលលោកយាយចាទៅពេទ្យថ្ងៃនោះដល់នេះឈឺឈឺពេទ្យពេទ្យស្រួលយើងនេះដល់អភិឲ្យឆ្នាំមកខ្ញុំលេបត្រឡប់ចៅចៅនឹងចៅអត់មានចាស់ណាជួយប្រាប់វាភ័យវាយកឆ្នាំរបស់ចៅហើយអត់លុយជិះរមាក់ទៅរកឆ្នាំទៀតបាទដល់ហួសពេលហ្នឹងបាទទៀតជើងឈឺចកេះឈឺអីចឹងតែទៅថាធ្លាប់ធ្វើជំងឺកន្លែងសំជំនាញពេទ្យគាត់ឈឺអត់ស្រួលនៅផ្ទះទៅពេលណាស្រួលទៅលក់ទៅខាងលក់ស្បាល់ជាមួយគេហ្នឹងអត់បានបាទអញ្ចឹងលោកយាយខ្ញុំថ្ងៃនេះគឺខ្ញុំគាត់បានមកសួរសុខទុក្ខបាទអត់អីអត់អីលោកយាយមកលើកូនឲ្យបានអត់អីលោកយាយអត់អីចាគាត់ថាថ្ងៃនេះគឺខ្ញុំមកសួរសុខទុក្ខលោកយាយលោកយាយបាទពីការរស់នៅជីវិតប្រចាំថ្ងៃនឹងទុក្ខលំបាកខ្លះខ្លះហើយក្នុងនោះគឺខ្ញុំបានពំនាំថវិការបស់សប្បុរសជនខ្មែររស់នៅសហរដ្ឋអាមេរិកលោកយាយណាចាដែលគាត់មានចិត្តមេត្តាករុណាចំពោះដូនចាស់ចាស់ដែលមានជីវភាពខ្សត់ខ្សោយបាទហើយគាត់មានចិត្តចង់ធ្វើបុណ្យធ្វើទានដែលគាត់បានផ្ញើថវិកាតាមរយៈខ្ញុំបានលោកយាយចាដើម្បីយកមកជួយដល់ចាស់ចាស់ដូនចាស់ចាស់បាទហើយគឺថវិកានោះគឺជាថវិការបស់អ៊ំរីបាទអ៊ំរីដែលគាត់រស់នៅសហរដ្ឋអាមេរិកបាទដែលគាត់មានចិត្តធ្វើទានបាទទានដល់ចាស់ចាស់បាទអញ្ចឹងហើយទើបគាត់ពឹងពាក់ខ្ញុំដើម្បីពំនាំទៅថាបការនេះមកចាអញ្ចឹងខ្ញុំសូមជូនថាបការទៅលោកយាយលោកយាយម្នាក់50,000 រៀលលោកយាយណាចាបាទម្នាក់50,000 រៀលបាទបាទសូមអរគុណដល់នាងនៅសហរដ្ឋនៅអ៊ំរីបាទនាងរីហ្នឹងនៅសហរដ្ឋនៅប្រទេសសហរដ្ឋនោះសូមអរគុណដល់លោកម្ចាស់សូមជូនពុទ្ធធម៌សំជួយទ្រទ្រង់លោកនាងអ៊ំរីហ្នឹងឲ្យបានកុំឲ្យមានយុកាត់បៀតបៀនអសោះរោគគេក្នុងខ្លួននឹងឲ្យជាស្រស់ស្បើយអត់មានកំអុយមានឈឺមានស្កាត់អីឲ្យសុខសប្បាយរហូតអញ្ជើញទៅទីណាកន្លែងណាទេវតាឆ្នាំហើយតែថែអាសាលោកលោកចៅនៅក៏ដោយលោកម្ចាស់ទៀននឹងក៏ដោយឲ្យជួយថែអាសានាងរីនឹងអ៊ំរីនឹងរហូតសុខសប្បាយរហូតបាទសាធុសាធុបាទបាទអញ្ចឹងលោកយាយខ្ញុំជូនថវិកាលោកយាយ50,000 រៀលដែរលោកយាយណាវិជ្ជថវិការបស់អ៊ំរីគាត់រស់នៅអាមេរិកលោកយាយបាទអត់សុខសប្បាយកំពុងធ្វើឲ្យស្កាត់អីយកលុយមកជូនខ្ញុំនេះឲ្យសុខសប្បាយរហូតទៅបាទសាធុសាធុលោកយាយបាទហើយបាទអញ្ចឹងលោកយាយខ្ញុំមានថវិកា50,000 រៀលបាទដើម្បីជាថវិការបស់អ៊ំរីគាត់រស់នៅសហរដ្ឋអាមេរិកលោកយាយណាបាទដែលគាត់បានឧបត្ថម្ភតាមរយៈខ្ញុំដើម្បីជួយទៅដល់ចាស់ចាស់ដើម្បីធ្វើបុណ្យធ្វើទានបាទសូមទទួលយកលោកយាយ50,000 រៀលបាទសហរដ្ឋអាមេរិកបាទសហរដ្ឋអាមេរិកទាំងសូមចាចៅសូម
ចាសុខសប្បាយសង្ឃជួយជ្រោទ្រង់ចៅនឹងឲ្យរស់ជីវិតមានចាបានសុខសប្បាយកាត់អីសុខសប្បាយរហូតបាទសាធុសាធុបាទលោកយាយមាន 50,000 រៀលដើម្បីជូនលោកយាយបាទចាគុណបងព្រះអង្គជួយថែរក្សាចាបានសុខសប្បាយគាត់ដេញបានមកជួយខ្ញុំនឹងបាទអ៊ំរីចាអ៊ំរីដែលបានមកជួយខ្ញុំនឹងសុំឲ្យបានបុណ្យបានកសលអាយុវែងកុំឲ្យមានជំងឺចំកាត់ឲ្យសោះឲ្យកើតតនាជាតិទៅឲ្យអ្នកប្អូនហ្នឹងឲ្យប្អូនដឹងបងដឹងទេឲ្យជាសះស្បើយកុំឲ្យមានជំងឺចំកាត់ឲ្យនៅតែមានមកជាតិនេះទៅទៀតកុំឲ្យមានជំងឺចំកាត់ឲ្យសោះបាទបាទនិយាយបាទឲ្យបានសុខសប្បាយម្ដងចាំកុំអាយនិយាយគាត់បាទអញ្ចឹងលោកយាយថាបការនេះដែលជាថាបការរបស់អ៊ំរីដែលគាត់រស់នៅសហរដ្ឋអាមេរិកបាទម្ដងទៀតដែលគាត់ផ្ញើមកនេះគឺដើម្បីធ្វើបុណ្យធ្វើទានចែកជូនទៅដល់ចាស់ចាស់ជរាដូនចាស់ចាស់ហើយនឹងអ្នកខ្សត់ខ្សោយបាទហើយជាពិសេសគាត់ចង់ឧទ្ទិសកុសលមគ្គផលជូនចំពោះម្ដាយរបស់គាត់ដែលបានចែកឋានគឺលោកយាយជាឆែមបាទបាទលោកយាយជាឆែមបាទដែលជាត្រូវជាម្ដាយរបស់លោកអ៊ំរីបងកសោមទៅដល់យាយទៅដល់គាត់យាយធ្វើទៀនមកលើខ្ញុំនេះគាត់ថាតាមអ្នកខោបាននៅជួបបងមីវត្តចំផោជួយតាមសំណើបានដីសុខវត្តច្រើនហើយបានដល់សុខយាយជួយគាត់ជាឆែមលោកយាយជាឆែមបាទត្រូវជាម្ដាយរបស់អ៊ំរីបាទទៅដល់លោកយាយជាឆែមហ្នឹងបាទបាទអញ្ចឹងខ្ញុំបាទក៏សូមគោរពអរគុណចំពោះលោកអ៊ំរីបាទតែគាត់មានចិត្តសប្បុរសក្នុងការចែករំលែកបាទនៅថាវិការដើម្បីចែកជូនទៅដូនចាស់ចាស់អត់អត់ដែលគាត់មានជីវភាពខ្សត់ខ្សោយហើយខ្ញុំក៏បានយកមកប្រគល់ជូនគាត់ម្នាក់50,000រៀលបាទដល់ដៃគាត់ហើយហើយក៏សូមជូនមគ្គផលទៅកាន់ម្ដាយរបស់អ៊ំរីបាទលោកយាយជាឆែមបាទសូមមកទទួលយកមគ្គផលផងហើយក៏សូមបាទខ្ញុំបាទក៏សូមបួងសួងទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទនិងវត្ថុស័ក្តិសិទ្ធិបាទនៅលើលោកសូមមេត្តាប្រទានពរជ័យសិរីសួស្តីសុភមង្គលវិបុលសុខជូនចំពោះទៅដល់បាទលោកអ៊ំរីព្រមទាំងក្រុមគ្រួសារនិងអ្នកម្ដាយបាទហើយជាពិសេសនោះសូមជូនពរលោកអ៊ំរីជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយបាទបាទអញ្ចឹងចុងក្រោយនេះខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលាសិនណាលោកយាយណាអរគុណច្រើនបាទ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 អរគុណដល់បានជួបអ្នកផលទៅដល់លោកយាយនឹងបានទឹកទៅដល់ទីកន្លែងណាសុំទេតាតាមខែតាកូនបានសេចក្តីសុខសេចក្តីចម្រើនចាអរជួបតអ្នកល្អធម៌សប្បុរសចេះយកមកជួបយាយយាយចាមានជួបមានជ័យចាចាអឺ